រឿង10យ៉ាងប្រហែលជាត្រូវចងចាំមុនពេលដែលអ្នកអភ័យទោសដល់មនុស្សដែលធ្លាប់ក្បត់និងបោកប្រាស់អ្នកជាការពិតណាអាចថាជាទម្លាប់ក៏ជាចរិតរបស់មនុស្សស្រីដែលតែងតែលើកលែងនិងអភ័យទោសដល់មនុស្សដែលធ្លាប់ក្បត់នាងម្ដងហើយម្ដងទៀតព្រោះតែភាពអាណិតអាសូរចិត្តល្អចិត្តទន់ខ្លាំងពេកដែលនាងចេះតែអត់អោនឲ្យមនុស្សដែលធ្លាប់ក្បត់និងធ្វើបាបនាងដោយគិតថា គេនោះនឹងកែប្រែតែប្តីស្រឡះពេកខ្លះគេមិនកែតែគេបាយជាប្រព្រឹត្តលឺដាមព្រោះកិតថាមនុស្សស្រីនាងនឹងនៅតែអភ័យទោសឲ្យគេរហូតគ្រប់ពេលវេលាយ៉ាងណាមិញមនុស្សស្រីត្រូវចងចាំដប់ចំណុចមុននឹងធ្វើការអភ័យទោសដល់មនុស្សដែលក្បត់នឹងបោកប្រាស់អ្នកព្រោះថាការលើកលែងរបស់អ្នកមិនមែនសុទ្ធតែជារឿងល្អអាចជួយស្រោចស្រង់ម្នាក់នោះបាននោះឡើយ អ້ອຍទៅវិញគេនឹងបញ្ឆែមិនតុកគេនឹងបញ្ឆែមិនតុកអោយអ្នករោងការឈឺចាប់គឺអ្នកខ្លួនឯងទៅវិញទេខាតតា10ចំណុចនោះមានអ្វីខ្លះទៅជាមួយនឹងវីដេអូនេះឧបត្ថម្ភដោយ Matteam KH ជាពេងបង្រៀន free និងលក់សិភៅងាយស្រួលរៀនដល់សម្បោបបែបគ្រប់កម្រិតណាសូមអរគុណទី1តើគាត់បានបោកប្រាស់អ្នកឬអ្នកដដិតកាលពីពេលមុនដែរឬទេ ប្រសិនបើគាត់មានប្រវត្តិដ៏ធំធេងនិងសម្បូរបែបដល់មានការបានឡោមគំនិតតំណងបន្តមកអ្នកប្រកាសជាត្រូវប្រុងប្រយ័ត្នក្នុងការអភ័យទោសឲគាត់ម្ដងទៀតវាតំណងជាមិនថាគាត់ជាមនុស្សប្រុសដែលនឹងផ្លាស់ប្ដូរនៅក្នុងរបៀបរបស់គាត់ដោយសារតែអ្នកគឺចាប់នឹងឡើយទី2គាត់សុំទោសឬសោកស្ដាយចំពោះការបាត់ដល់កម្រណានាអ្នកត្រូវតែចាក់សោល្អ នៅអរិយាបទរបស់គាត់ឥឡូវនេះអ வை គ្រប់យ៉ាងគឺនៅខាងក្រៅប្រសិនបើអ្នកឃើញថាគាត់កំពុងតែសុំទោសអំពីរឿងនោះប្រហែលជាវាសមតឹងការអភ័យទោសឲ្យគាត់ប្រសិនបើគាត់ធ្វើសកម្មភាពដោយគ្មានអ வை ការឡាងនោះទេនោះគឺជារឿងអាក្រក់ខាងមុខចំណាយឯកទី3តើគាត់បានលួចក្បត់បោកប្រាស់អ្នកក្នុងរឿងអ வை ខ្លះអ្នកត្រូវតែដឹងថាតើការលួចក្បត់ បោកប្រាស់ប្រភេទណាដែលគាត់បានធ្វើចំពោះអ្នកឧទាហរណ៍ដូចជាមានការទំនាក់ទំនងស្នេហាជាមួយនឹងអ្នកទី3នឹងមានទំងន់ច្រើនជាងការដែលគាត់ស្រវឹងហើយចៃដន្យតែកតោងជាមួយនឹងនរណាម្នាក់នៅក្នុងក្លឹបចំណាយឯទី4វិញតើអ្នកនឹងមានប្រតិកម្មយ៉ាងណាប្រសិនបើអ្នកបោកប្រាស់គាត់តាមរបៀបដូចគ្នានេះគិតឲ្យបានវែងឆ្ងាយនឹងពិបាកអំពីរបៀបដែលគាត់នឹងប្រព្រឹត្តខ្លួនឯង តាកូននឹងធ្វើអ្វីប្រសិនបើគាត់ត្រូវជួបរឿងដែលគាត់បានធ្វើចំពោះអ្នកនេះអាចជួយឲ្យអ្នកធ្វើការសម្រេចចិត្តលើរឿងផ្សេងផ្សេងទៀតបានចំណាយឲ្យទី5វិញតាអ្នកមានពេលវេលានឹងការអត់ធ្មត់ក្នុងការដោះស្រាយរឿងទាំងនោះដែរទេអ្នកត្រូវគិតអំពីរឿងលខោននិងរឿងចម្រងចម្រាស់ផ្សេងទៀតដែរអ្នកនឹងត្រូវដោះស្រាយដើម្បីព្យាយាមជួយជួសជុលតំណែងតម្ងន់របស់អ្នក អ្នកត្រូវសម្ raiz ចិត្តថាតើការកាត់ខំទាំងនោះគឺជាអ្វីដែលអ្នកអាចបដលបានហើយប្រសិនបើវាពិតជាមានដំណ ্লাই បែបនោះមែនចំណាយឯទី6តើអ្នកកត់ថាអ្នកអាចអភ័យទោសឲ្យគាត់ដែរទេអ្នកត្រូវគិតឲ្យបានវែងឆ្ងាយនិងពិបាកថាតើអ្នកនឹងអាចអភ័យទោសឲ្យគាត់នៅពេលអនាគតដែរឬទេវាពិបាកក្នុងការស្វែងរកសន្តិភាព នឹងកម្លាំងនៅក្នុងគំនិតដំណងរបស់អ្នកប្រសិនបើអ្នកមិនអាចនាំគួនរបស់អ្នកឲ្យអត់ទោសឲ្យគាត់បានផ្ដាល់តែសោះនោះចំណាយទី7វិញតើអ្នកគិតថាអ្នកអាចបង្កើនទំនុកចិត្តរវាងអ្នកទាំងពីរបានដែរទេការជឿទុកចិត្តគ្នាដែលបែកបាក់ម្ដងហើយម្ដងទៀតនឹងមិនអាចដូចមុនឡើយទោះជាយ៉ាងណាក៏ដោយអ្នកត្រូវសម្រេចចិត្តថាតើតើអ្នកឲ្យឱកាសក្នុងការចាប់ផ្ដើមដល់កម្រិត ជាក់លាក់ដែរឬទេចំណាយឯទី8វិញតើទំនុកចិត្តនិងជំនឿលើខ្លួនឯងបានខូចយ៉ាងដូចមណីខ្លះនៅពេលដែលអ្នកមានបរោះដែលស្រឡាញ់និងក្បត់អ្នកវានឹងធ្វើឲ្យខូចកិត្តិយសរបស់អ្នកនេះប្រហែលជាការប៉ះទង្គិចដល់ធមចំពោះខ្លួនរបស់អ្នកផងដែរនេះអាចមានអត្តពលដល់ធមចំពោះមោទនភាពរបស់អ្នកអ្នកត្រូវសម្រេចចិត្តថាតើអ្នកអាចទូទល់ទំនុកចិត្ត របស់អ្នកនៅពេលដែលអ្នកជួបគាត់ចំណាយឯកទី9វិញតើគាត់បានបង្ហាញពីការខិតខំប្រឹងប្រែងដើម្បីផ្ស្ដាសាគំអ្នកតំណងនេះដល់កម្រិតណាប្រសិនបើអ្នកកំពុងតែកិត្តពីការអភ័យទោសឲ្យគាត់នោះវានឹងខ្លាយទៅជាសញ្ញាល្អប្រសិនបើគាត់ធ្វើរឿងត្រប់យ៉ាងដែលគាត់អាចធ្វើបានដើម្បីដោះស្រាយនៅអវ័យដែលបែកបាក់នៅក្នុងគំអ្នកតំណងរបស់អ្នកប្រសិនបើគាត់ធ្វើសកម្មភាពមិនទៀងទាត់ បន្តមកជាផតាងដែលអ្នកត្រូវការចំណាប់អារម្មណ៍របស់គាត់ចំណាយឯទី10វិញតើគាត់មានតម្លៃសម្រាប់អ្នកទៀតដែរឬទេតើគាត់ពិតជាមានតម្លៃសម្រាប់អ្នកពិតទេពេលខ្លះបរោះម្នាក់អាចធ្វើខុសបានហើយពេលខ្លះគាត់អាចមានតម្លៃសមនឹងទទួលបានការអភ័យទោសទោះជាយ៉ាងណាក៏ដោយមានតែបរោះខ្លះដែលមិនសមនឹងការសម្ដែងឬការខិតខំបន្តតាមតាមប៉ុណ្ណោះ ទៅមិនគួរទៅຕົວបានការអភ័យទោសឲ្យបាទបងប្អូននេះគឺជាព័ត៌មានចំណេះដឹងដែលតកតងទៅនឹងរឿងរ៉ាវ10យ៉ាងដែលត្រូវតែចងចាំមុនពេលដែលអ្នកអភ័យទោសដល់នរណាម្នាក់ដែលបានក្បត់នឹងអ្នកឬបោកប្រាស់អ្នកអញ្ចឹង10យ៉ាងនេះគឺជាចំណេះដឹងដែលអ្នកទាំងអស់គ្នាគួរតែសិក្សាឲ្យបានច្បាស់ដើម្បីធ្វើការសម្រេចចិត្តឲ្យបានច្បាស់លាស់សម្រាប់ជីវិតរបស់អ្នកផងដែរ คณะเพนี้แอดมินก็សូមអរគុណនិងសូមជម្រាបលា